ជម្រាបសួរនាងខ្ញុំចិត្តកញ្ញាឆ្នាឆ្នាជំនាញនិងឆ្នាអ្នកនិពន្ធបទចម្រៀងនាងខ្ញុំពិតជារំភើបហើយសប្បាយចិត្តមែនទែនដែលត្រូវបានជ្រើសរើសប្រដងទៀតខែវិជាសិល្បករតំណាងប្រទេសកម្ពុជាដែលសម្ដែងផ្ទាល់នៅក្នុងកម្មវិធី Run Festival នៅឯទីក្រុងវៀងចាន់ប្រទេសឡាវថ្ងៃទី 2 និងទី 3 ខែវិច្ឆិកាឆ្នាំ 2026បទពិសោធន៍សម្ដែងផ្ទាល់នៅឯទីក្រុងប៊ូសានប្រទេសកូរ៉េពិតជាអស្ចារ្យមែនទែនសម្រាប់នាងខ